បាទជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ C4D Tip ពីអ្នកជាបាទអញ្ចឹងថ្ងៃនេះផងដែរខ្ញុំសូមលើកយកនៅបច្ចេកទេសចំនួន3ដែលប្រើប្រាស់នៅក្នុងការ select នៅ material បាទអញ្ចឹងសម្រាប់បច្ចេកទេសទី1នេះគឺជារបៀបក្នុងការ replace material បាទអញ្ចឹងឧទាហរណ៍ទៅនៅក្នុង artwork មួយបែបនេះដែលខ្ញុំបាន design និងចាក់ material ហើយក៏ដូចជាពន្លឺអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ replace នៅ material ដែលខ្ញុំបានប្រើប្រាស់នេះជាមួយនឹង material ថ្មីបាទអញ្ចឹងខ្ញុំគឺបានប្រើប្រាស់នៅ material នេះ material ចាស់គឺ stone លេខ7ហើយខ្ញុំចង់ replace នៅ material ផ្សេងទៀតបាទអញ្ចឹងឧទាហរណ៍ថាយើងអាចរើសនៅ material ណាមួយចង់ replace មកលើ material ចាស់នេះបាទអញ្ចឹងខ្ញុំសូមយក material នៅ material stone 17បាទយើងចុចទៅលើ material នោះហើយយើងចុច Alt ឲ្យជាប់ហើយចាប់ទាញនៅ material ថ្មីមកភ្ជាប់នៅលើ material ចាស់ឲ្យចេញសញ្ញាបែបនេះហើយយើងបន្លែង click បាទនៅពេលនោះ material ថ្មីរបស់យើងគឺនឹងធ្វើការ replace ទៅលើ material ចាស់ឬក៏ override ភ្ជាប់ទៅលើ material ចាស់តែម្ដងបាទបាទហើយនេះគឺជាបច្ចេកទេសមួយទៀតគឺជារបៀបក្នុងការselect ទៅលើ material តាមរយៈការ select ទៅលើ object បាទអញ្ចឹងនៅពេលដែលយើងធ្វើ artwork ហើយបែបនេះហើយយើងចាក់ material ផ្សេងទៅលើ object របស់យើង object នោះឯងគឺមានផ្ទុកនៅព័ត៌មានរបស់ material អញ្ចឹងឧទាហរណ៍ថាឥឡូវខ្ញុំចង់ select បដូរពណ៌នៅ object ដែលមានពណ៌លឿងទាំងអស់នៅក្នុងនេះបាទអញ្ចឹងយើងមិនចាំបាច់ទៅ select ទៅលើ object ទាំងអស់ទេបាទដើម្បីបដូរពណ៌យើងគ្រាន់តែ select ទៅលើ object ណាមួយឧទាហរណ៍ថា object មួយនេះយើងគ្រាន់តែធ្វើការ select ទៅលើវាបន្តមកទៀតគឺយើងចូលមកក្នុង material manager ហើយចុចលើពាក្យថា select ចុចទៅលើ select material of active object មានន័យថា select material ពី object ដែលយើងបាន select នោះឯងអញ្ចឹងយើងគ្រាន់តែចុចមកវានឹងធ្វើការ click ឬក៏ទាញទៅរកនៅ material ដែលយើងបានចាក់នៅលើ object នោះហើយយើងអាចធ្វើការកែពណ៌ទៅតាមពណ៌ concept ណាមួយដែលយើងស្រឡាញ់ចង់ចាក់ចង់ផ្លាស់ប្ដូរនៅក្នុង scene របស់យើងបាទនេះអាចប្រើតាម color series ក៏បានប្រើតាម color palette ក៏បានបាទទៅតាមរបៀបនិងចិត្តចង់របស់យើងបាទវានឹងធ្វើការ update ភ្លាមៗនៅក្នុង scene នោះតែម្ដងបាទនេះគឺជាការ select ទៅលើ material តាមរយៈ object បាទហើយសម្រាប់បច្ចេកទេសចុងក្រោយនេះគឺជារបៀបក្នុងការផ្លាស់ប្ដូរពណ៌តាមរយៈ material tag អញ្ចឹង material tag គឺមានលក្ខណៈខុសគ្នាពីការ select ទៅលើ object ដើម្បីទាញទៅរក material ដោយសារតែ material tag គឺទាមទារឲ្យយើងស្គាល់ច្បាស់នៅ object ទាំងនោះតាមរយៈពណ៌ឧទាហរណ៍ថាឥឡូវយើងចង់ផ្លាស់ប្ដូរពណ៌ទៅក្រូចនៃ object មួយនេះអញ្ចឹងយើងត្រូវដឹងថា object នេះគឺប្រើពណ៌អ្វីបាទអញ្ចឹង object នេះគឺប្រើពណ៌ទឹកក្រូចអញ្ចឹងគឺយើងទៅ select នៅលើ material ដែលមានពណ៌ទឹកក្រូចនោះហើយយើងចូលទៅ select ហើយយើងយកពាក្យថា select material tag ឬក៏ object មានន័យថារាល់ object ទាំងឡាយណាដែលប្រើប្រាស់នៅ material ពណ៌ទឹកក្រូចនេះនឹងត្រូវបាន select material tag របស់វាបាទអញ្ចឹងនៅពេលដែលយើងចុចទៅគឺវាចេញកន្លែង attribute នេះគឺមានកន្លែង material name មួយដែលជាកន្លែងអាចឲ្យយើង replace នៅ material ផ្សេងចូលទៅជំនួសនៅ material ចាស់បានអញ្ចឹងឧទាហរណ៍ថាយើងចង់យក material ណាមួយយកមក replace កន្លែងនេះគឺយើងគ្រាន់តែរើសនៅ material ណាមួយដែលយើងស្រឡាញ់យើងចុចជាប់ហើយយើងចាប់ទាញចូលមកទីនេះតែម្ដងអញ្ចឹងវានឹងធ្វើការ replace នៅ material ចាស់នៅក្នុងទីនេះតែម្ដងបាទគឺ replace ទៅលើ material tag តែម្ដងបាទអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាកំណត់ចំណាំនៅត្រង់បច្ចេកទេសកន្លែងនេះបន្តិចការដែលយើងប្រើប្រាស់ Alt ដើម្បី replace ឬក៏ override ទៅលើ material របស់យើងវាធ្វើឲ្យយើងបាត់បង់នៅ material ចាស់របស់យើងហើយនៅពេលណាដែលយើងចង់បាន material ចាស់យើងត្រឡប់មកវិញក្នុងករណីដែលយើងបិទ scene នេះហើយបើកមកវិញវាអាចធ្វើឲ្យយើងបាត់បង់នៅ material ចាស់របស់យើងដែលយើងខំធ្វើអញ្ចឹងសូមណែនាំអ្នកទាំងអស់គ្នាឲ្យ replace material តាមរយៈ material tag មានន័យថាយើងអាច select នៅ material ចាស់របស់យើងនេះហើយយើង select ទៅកាន់ tag របស់វាដោយយើងចូល select material tag នៅពេលនោះវានឹងចេញនៅកន្លែង attribute នេះហើយយើងអាចយក material ថ្មីរបស់យើងយកមកចាក់ចូលទៅលើ scene ចាស់របស់យើងដោយមិនបាត់បង់នៅ material ចាស់របស់យើងឡើយបាទអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាប្រយ័ត្នកន្លែងនេះបន្តិចបាទ
ហើយក៏សូមអរគុណសម្រាប់បងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាក្នុងការទស្សនា Quick Tip របស់ Share ហើយបើសិនជាមានកន្លែងណាមិនយល់ឬក៏មានចម្ងល់អាច comment នៅខាងក្រោមវីដេអូនេះឬមួយក៏អាចចូលមកសាកសួរនៅក្នុង page Share របស់ពួកយើងក៏បានដែរបាទសូមអរគុណ